ជំរាបសួរខ្ញុំបាទបានរដ្ឋា Channel ជួបគ្នាជាមួយនឹងខ្ញុំបាទនៅវីដេអូរៀនភាសាអង់គ្លេសតាមសៀវភៅ New Hardware Beginner Student Book for Edition វីដេអូនេះយើងសិក្សាទៅលើទំព័រទី38 Okay page 38 38អញ្ចឹងអ្នកមានសៀវភៅទៅជាមួយខ្ញុំ Okay នៅទំព័រទី38បាទនេះគឺជារូបភាពទាំងស្រុងនៃទំព័រទី38អញ្ចឹងទំព័រ38យើងមានទាំងអស់ចំនួន1 Okay 2 3 4 and 5 Okay គឺយើងមាន5ចំណុចតាមលំដាប់ដែលគេទីរៀងឲ្យយើងរៀន Okay នៅក្នុងនោះទន្ទឹមនឹង5ចំណុចនេះចំណុចទី2គឺមានចំណុចស្ដាប់ Type script 5.13 ចំណុចស្ដាប់15សំទុះចំណុចស្ដាប់ 5.13 នេះទាមទារយើងទៅមើលនៅខាងក្រោយនៃសៀវភៅអញ្ចឹងយើងរៀនទាំងអស់តែម្ដងជាមួយនឹងទំព័រទី38នេះអូខេអញ្ចឹងដើម្បីឲ្យស្រួលមើលខ្ញុំសូមចាប់ផ្ដើមពីលេខ1ទៅបាទអូខេនេះណា listening and speaking អូខេអញ្ចឹងទំព័រ38នេះផ្ដោតសំខាន់ទៅលើ listening ជួយពង្រឹងយើងទៅលើការស្ដាប់ and speaking ហើយនឹងការនិយាយAt a party នៅឯពិធីជប់លៀងគេ party ពិធីជប់លៀងគេ Flavia and Therese are at a party in London Flavia គេឈ្មោះ Flavia and Therese Therese ឈ្មោះ Therese ដែរ are at នៅឯ party ពិធីជប់លៀង in London ឈ្មោះទីក្រុងឡុងចឹង Flavia and Terry are at a party in London. Flavia ហើយនឹង Terry គឺនៅឯពិធីជប់លៀងក្នុងទីក្រុងឡុង. 5.13 Type script 5.13 ចំណុចស្ដាប់ 5.13 Listen to the conversation. ស្ដាប់កិច្ចសន្ទនា. Take what Terry says. Take គឺសញ្ញាគ្រីស. What នៅអ្វី?Three says និយាយអញ្ចឹង Take what three says គូសញ្ញាគ្រីសទៅលើអ្វីដែល three និយាយ Okay អញ្ចឹងទាំងអស់មានចំនួន8ណា There are 8 number Okay 1 2 3 4 5 6 7 and 8 Okay អញ្ចឹងយើងមាន8ក្នុងមួយលេខយើងមាន2ប្រយោគទៀតអញ្ចឹងក្នុង2ប្រយោគនេះមានមួយប្រយោគគឺ three និយាយ Okay មួយប្រយោគទៀត threeក៏អត់បាននិយាយទេអញ្ចឹងយើងចាប់ដើមទាំងអស់គ្នាប្រយោគទី1 I work in London ខ្ញុំធ្វើការនៅក្នុងទីក្រុងឡុង I don't work in London ខ្ញុំមិនធ្វើការនៅក្នុងទីក្រុងឡុងទេគេលេខ2 I live in London ខ្ញុំរស់នៅក្នុងទីក្រុងឡុង I don't live in London ខ្ញុំមិនបានរស់នៅក្នុងទីក្រុងឡុងទេ 3 I'm a doctorខ្ញុំគឺជាវិជ្ជាបណ្ឌិត I'm an actor ខ្ញុំគឺជាតួសម្ដែងឬក៏តារាសម្ដែងណា actor 4 You speak English very well អ្នកនិយាយភាសាអង់គ្លេសបានល្អណា You don't speak English very well អ្នកនិយាយភាសាអង់គ្លេសមិនបានល្អទេ 5 I like Italyខ្ញុំចូលចិត្តប្រទេសអ៊ីតាលី I love Italy ខ្ញុំចូលចិត្តប្រទេសអ៊ីតាលីឬក៏ខ្ញុំស្រឡាញ់ប្រទេសអ៊ីតាលីទាក់ទង love និង like ណាខ្ញុំសូមបន្ថែមបន្តិចប្រសិនបើវាប្រើជាមួយទីកន្លែងវត្ថុអីចឹងយើងអាច love នេះត្រឹមចូលចិត្តទៅបានហើយប៉ុន្តែវាលក្ខណៈវាគឺខ្លាំងជាង like ណាតែបើថាប្រើជាមួយមនុស្សយើងប្រើស្រឡាញ់តែម្ដងទៅគេមិនខុសនេះទេចូលចិត្តនិងស្រឡាញ់ប៉ុន្តែគ្រាន់តែថាស្រឡាញ់ធ្ងន់យើងចូលចិត្តបាទ6 I know Nepal very well ខ្ញុំស្គាល់ know ស្គាល់ខ្ញុំស្គាល់ Nepal ច្បាស់ខ្លាំងណាស់ Okay Nepal ហើយជា Nepal យ៉ាងហៅថា Nepal ចុះឆ្លងលើឈ្មោះនេះទាំងមកយើងអត់ច្បាស់យើង Nepal តំណាយមកខ្ញុំស្គាល់ Nepal ច្បាស់ខ្លាំងណាស់ I don't know Nepal ខ្ញុំមិនស្គាល់ Nepal ទេ 7 I like Rome very muchខ្ញុំចូលចិត្តទីក្រុងរ៉ូមខ្លាំងណាស់ I like Nepal very much too ខ្ញុំចូលចិត្ត Nepal ខ្លាំងណាស់ដូចគ្នាដែរខ្ញុំក៏ចូលចិត្ត Nepal ខ្លាំងណាស់ដែរ 8
I speak French and Italy. ខ្ញុំនិយាយភាសាបារាំងហើយនិងភាសាអ៊ីតាលី I don't speak Italian. ខ្ញុំមិននិយាយភាសាអ៊ីតាលីទេ Okay, លេខ1យើងប៉ុណ្ណឹងប៉ុន្តែចាំមើលបន្តទៀតលេខ2 Okay. អញ្ចឹងលេខ2គេឲ្យយើង Look at tape script 5.13 on page 115.ចូលមើលចំណុចស្ដាប់ 5.13 នៅទំព័រទី 115 Practice the conversation with your partner អនុវត្តនៅកិច្ចសន្ទនាជាមួយនឹងដៃគូអញ្ចឹងយើងត្រូវទៅចំណុចស្ដាប់ 5.13 ទាំងអស់គ្នាជាមួយអ្នកដែលមានសៀវភៅនៅក្នុងដៃទៅជាមួយនឹងខ្ញុំអូខេទំព័រទី 110 មក 115 មិញណាអូខេអញ្ចឹងនេះគឺជាចំណុចស្ដាប់ 5.13 នៅខាងក្រៅសៀវភៅណាអូខេអញ្ចឹងគឺចំណងជើង at a partyនៅឯពិធីជប់លៀង F K letter F តំណាងឲ្យ Flavia T តំណាងឲ្យ Terry អូខេអញ្ចឹងកិច្ចសន្ទនារវាង Flavia និង Terry អូខេអញ្ចឹង Flavia ក៏ចាប់ដើមចេញមុន Hello I'm Flavia Flavia Rosie What's your name សួស្ដីខ្ញុំឈ្មោះ Flavia Flavia Rosie តើអ្នកឈ្មោះអ្វីដែរ Hi Flavia សួស្ដី Flavia I'm Terry ខ្ញុំឈ្មោះថា TerryTerry Adams. Do you work here in London, Terry? តើអ្នកធ្វើការនៅទីនេះនៅក្នុងទីក្រុងឡុងមែនឬ Terry? Well, but គេដែលថា Terry ជាមនុស្សប្រុសខ្ញុំឆ្លើយបាទ I work in London, but I don't live in London. ខ្ញុំធ្វើការនៅក្នុងទីក្រុងឡុងប៉ុន្តែខ្ញុំមិនរស់នៅក្នុងទីក្រុងឡុងទេ I live in Birmingham. Sorry. I live in Brighton.ខ្ញុំរស់នៅឯ Brighton ឬក្នុង Brighton And what's your job? ហើយតើអ្នកធ្វើការអ្វី? I'm an actor. ខ្ញុំជាតួសម្ដែង. What's your job? តើអ្នកធ្វើការអ្វីដែរ? Flavia. Do you work in London? តើអ្នកធ្វើការក្នុងទីក្រុងឡុងមែនឬ? Yes. ចាមែនហើយ. អញ្ចឹង Flavia ស្រីណា. Yes, I do. ចាត្រូវហើយ. I work in a hotel.ខ្ញុំធ្វើការនៅក្នុងសណ្ឋាគារមួយ A big hotel near here សណ្ឋាគារដ៏ធំមួយនៅក្បែរនេះដែរណាឬនៅក្បែរទីនេះ Flavia You are English but you speak English very well Where do you come from Flavia អ្នកមិនមែនជាជនជាតិអង់គ្លេសទេប៉ុន្តែអ្នកនិយាយភាសាអង់គ្លេសបានល្អណាតើអ្នកមកពីណាដែរ I come from Italy from Napoliខ្ញុំមកពីប្រទេសអ៊ីតាលីមកពី Napoli or Naples I think you say ឬមួយក៏ហៅថា Naples ខ្ញុំគិតថាអ្នកនឹងនិយាយអញ្ចឹងឬក៏នឹងហៅថាបែបហ្នឹងខ្ញុំមកពីអ៊ីតាលីមកពី Napoli ឬមួយក៏ Naples ខ្ញុំគិតថាអ្នកប្រហែលជាហៅបែបហ្នឹងឬក៏ហៅថា Naples ហ្នឹងតាមពិតគឺ Napoli Italy I love Italy Italy ខ្ញុំស្រឡាញ់អ៊ីតាលីDo you know Naples? That next call Naples ទេ? No, I don't. ទេ ខ្ញុំអត់ស្គាល់ទេ. I don't know Naples. ខ្ញុំអត់ស្គាល់ Naples ទេ. But I know Rome. ប៉ុន្តែខ្ញុំស្គាល់ទីក្រុង Rome. I like Rome very much. ខ្ញុំចូលចិត្តទីក្រុង Rome ខ្លាំងណាស់. Very much ខ្លាំងណាស់. It's very beautiful. វាគឺជាស្អាតខ្លាំងណាស់. Naples is beautiful too. Naples ក៏ស្អាតខ្លាំងណាស់ដែរ.Do you speak Italian, Terry? តើអ្នកនិយាយភាសាអ៊ីតាលីដែរទេ, Terry? No, I don't. ទេ, ខ្ញុំមិននិយាយទេ. I speak French, but I don't speak Italian. ខ្ញុំនិយាយភាសាបារាំងប៉ុន្តែខ្ញុំមិននិយាយភាសាអ៊ីតាលីទេ. It's nice to meet you, Terry. It's nice to meet you, Terry. រីករាយដែលបានជួបអ្នក, Terry. You tooYouTube โอเคនៅខាងក្រៅណាខ្ញុំអស់ហើយនេះអត់ដល់ YouTube រីរ៉េដូចគ្នាអូខេ YouTube ខ្ញុំប្រែថាដូចគ្នាអញ្ចឹង F ក៏ថាអូខេ F ក៏ថា It's nice to meet you Terry រីរ៉េដែលបានជួបអ្នក Terry ចង់ក្រោយគេ YouTube រីរ៉េដូចគ្នាអូខេអញ្ចឹងចំណុចស្ដាប់ 5.13 ណា 5.13 នេះជាមួយនឹងលំដាប់ទី2លំដាប់លេខរៀងទី2បញ្ចប់អញ្ចឹងខ្ញុំសូមបន្តទៅលេខរៀងលំដាប់ទី3បាទនេះណាលំដាប់ទី3 role play okay, role play មានថាសម្ដែងឬក៏ធ្វើការសម្ដែងស្រី you are at a party អ្នក
នៅឯពិធីជប់លៀងមួយ work with a partner ធ្វើការជាមួយដៃគូ what are the question តើមានសំណួរអ្វីខ្លះតើមានសំណួរអ្វីខ្លះអូខេអញ្ចឹងគេយើងសំដាយដោយគិតថារឿងស្រមៃថាយើងនៅឯពិធីជប់លៀងមួយពីពីអ្នកដៃគូគឺត្រូវបង្កើតសំណួរអ្វីខ្លះសួរគ្នាអញ្ចឹងគេឲ្យជាគំរូមានជា hello what's អូខេណា what's your name មានទៅ where do you livedo you have a house or flat ឬក៏ do you live a house or flat គេឡើង do នេះយើងប្រើលើ do you have a house or flat តើអ្នកមានផ្ទះឬក៏ផ្ទះល្វែងទេគេ what's your job តើអ្នកធ្វើការអី where do you work តើអ្នកធ្វើការនៅណា how many languages do you speak តើអ្នកនិយាយប្រមាណភាសា what sport do you like តើអ្នកចូលចិត្តកីឡាអ្វីគេនេះជាគន្លឹះសំណួរគន្លឹះឲ្យយើងសួរគ្នាលេខ3គឺបដោតសំខាន់ទៅលើ role play គឺឲ្យយើងសម្ដែងអញ្ចឹងបងខ្ញុំបន្តទៅមុខទៀតហើយបន្តទៅលំដាប់លេខរៀងទី4 things of a new identity ចូលគិតឈិងគិតអំពីអត្តសញ្ញាណថ្មីមួយ identity ណាអត្តសញ្ញាណអត្តសញ្ញាណថ្មីមួយ make notes to answer the question in exercise 3 make note គាត់ចំណាំថាគេ note make បង្កើត note ចំណាំនេះចូលចំណាំចូលគាត់ចំណាំធូដើម្បីឆ្លើយនៅសំណួរនៅក្នុងបាទទី3អញ្ចឹងឲ្យយើងគិតឬក៏រកនៅអត្តសញ្ញាណណាមួយអត្តសញ្ញាណថ្មីមួយដើម្បីគាត់ចំណាំហើយឆ្លើយជាមួយសំណួរសំណួរទី3ទៅខាងលើ role play នេះបាទហ្នឹងក៏ទាក់ទងសកម្មភាពអ្នករៀនក៏ដូចជាសិស្សដែរគ្រូរៀបចាត់ចែងឲ្យលើលំដាប់ទី5លំដាប់ចុងក្រោយគេ stand up ក្រោបឈរឡើង find out about other people at the partyស្វែងរក find out ណាស្វែងរកអ្នកដតីទៀតឬក៏មនុស្សដតីទៀតណា other ដតីទៀតស្វែងរកមនុស្សដតីទៀតនៅឯវិធីជប់លៀងណា find out about ស្វែងរកយ៉ាងប្រែអស់ស្វែងរក about អំពីស្វែងរកអំពីមនុស្សដតីទៀតនៅជប់លៀងនៅក្នុងពិធីជប់លៀងអញ្ចឹងយើងប្រែធម្មតាមកស្វែងរកអ្នកដតីទៀតក្នុងពិធីជប់លៀងអញ្ចឹងគ្រាន់តែជាឧទាហរណ៍ក៏ដូចជាគ្រាន់តែការសម្ដែងដូចគ្នាន ៅសារមួយចំណុចតូចនៅជ្រុងខាងក្រោមនេះជ្រុងខាងក្រោមផ្នែកខាងស្ដាំហ្នឹងគឺជាគំរូមិញហ្នឹង James Bond គេ James Bond គេឈ្មោះលោក James Bond គេជាតួអង្គល្បីក្នុងរឿងអាមេរិក Hollywood បាទ James Bond in Rio នៅក្នុង Rio Beijing Beijing and London ទីក្រុងឡុងគេ three very big apartments គេផ្ទះ apartmentapartment ធំឬក៏ផ្ទះធំយ៉ាងខ្លាំងចំនួន3 very big ធំយ៉ាងខ្លាំងផ្ទះធំយ៉ាងខ្លាំងចំនួន3 spy spy នេះគឺចារបុរស spy spy យើងហៅថា spy ប្រែថាចារបុរសយ៉ាងពាក្យ spiderman ណានេះចារបុរសឬក៏ហៅគិញសម្ងាត់ spy all over the world នៅលើជុំវិញពិភពលោក6 6 french skiingគេយ៉ាងនេះជាចម្លើយឬជាគេសួរ what's your name James Bond ហ្នឹងទៅ where do you live ឬក៏ where do you work ហ្នឹង in Rio Beijing London do you have a house or flat ហ្នឹងគេថាមានផ្ទះល្វែងធំធំ3ហ្នឹងទៅ what's your job ទៅអី a spy គេជាចារបរោះ all over the world អញ្ចឹង where do you work ហ្នឹងទៅធ្វើការនៅណា all over ជុំវិញពិភពលោក how many languages do you speakតែនិយាយមកភាសាចម្លើយគេគឺ6 6ភាសាមាន French ឡាក់និងឡាក់គេតទៅទៅ What sport do you like? គេ skiing គេអញ្ចឹងមានតទៀតមកនេះជាគំរូដូចជាគន្លឹះទំព័រទី38សូមអមថាចប់ប្រសិនបើមានកន្លែងណាមិនតាន់អាច comment សួរខាងក្រោមបើតែចំពោះរឿងមិនតាន់ខ្ញុំគិតថាអត់ប្រាកដទេព្រោះវាជា video យើងអាចសារថយក្រោយបានតែបើថាមិនយល់ឬក៏មិនច្បាស់គេអាច comment នៅខាងក្រោម video មួយនេះអរគុណសូមជួយ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតចុចគ្រូកណ្ដឹងដើម្បីទទួលបានដំណឹងកាន់តែឆាប់រហ័សនៅពេលដែលខ្ញុំបាន upload វីដេអូថ្មីជួយ share ដើម្បីចែករំលែកចំណេះដឹងមួយនេះទៅដល់អ្នកដែលគាត់ចង់សិក្សាភាសាអង់គ្លេសផងដែរអរគុណសូមជោគជ័យជាមួយនឹងការសិក្សាទាំងអស់គ្នា